អូនណាចាចិត្តដឹងហើយកុំណាទេអូនឯងចង់បានកដោអីអត់អីក៏បានដែរឲ្យតែកោបពេញមកទូខ្លួនបងអូនកោបពេញមកទូខ្លួនអូចាំផ្លែដែរបងនិយាយឲ្យចឹងតានេះតែអូនឯងពេញចិត្តហ្មងមែនអ្ហ៎អូខេមកវិញហ៎មកវិញហើយបងជឿថាកដោនេះអូនឯងប្រកាសជពេញចិត្តព្រោះវាអាចធ្វើអូនឯងកោបពេញមករាងកាយហ្មងចង់ឃើញឥឡូវឯងចង់បិទភ្នែកចឹងណូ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 បាទអូយសបោណាកូនណាត្រៃហើយនឹងធ្វើម៉េចស្ទូចបានត្រៃធំអត់ធ្វើមកយើបាយចង់ស្ទូចបានត្រៃធំហើយត្រូវមានឧបករណ៍ពិសេសមួយឧបករណ៍អីទៅនេះអូវ៉ាវហើយនឹងគេយកមកធ្វើអីអត់អត់ដឹងផងចាំអញធ្វើឲ្យមើលសិនជាបោះកាន់តែឆ្ងាយត្រីបានកាន់តែធំធំមែនទែនហ្មងមើបោះម្ដងមើអូយទៅមកអីអីជួយវាជួយវាជួយអូយក៏ទៅពីមែនសង្ស័យល្អយ៉ាងមុនពីអូណូណូអីអាប្រកាច់យកឲ្យហត់ទៅណាចាំអញផងអានេះអឺថ្ងៃហ្នឹងមានអីមើលចឹងណាអឺទៅគ្រឿងរាក់ថ្មីអាយ៉ាដាក់រត់ទៅអាយទៀតហើយថ្ងៃនេះថ្ងៃស្អាតគ្រាន់បើតែអត់ត្រូវការកសែងទេអញ្ចឹងមកត្រូវការអីវិញ No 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 លេខកូដ Wi-Fi អូ1111111111បងហើយអត់បាទហាហើយមិនជាប់អត់កើអញ្ចឹងនេះ1111យាយយឺតយឺតបានអត់យាយច្បាស់យាយយឺតយឺត
1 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 1
ណាតកែបាទបងអើយតែតែបងជឿជួខឹងមែនហ៎បាទគេឆ្លៃបងអញ្ចឹងមានឯងខ្ញុំជួយបងបាននេះនោះលេខកូដ Wi-Fi លេខកូដ Wi-Fi ហ្នឹង111 10ដង1 10ដងបាទ1 2 3 10ដងមែនបាទហ៊ីហៃនៅតាចោនេះលេខកូដ Wi-Fi 1 ដល់10គឺលេខ10ហ្នឹងហីគេជាប់ចូលមកកោធម្មឯងស្អីប្របាក់ខ្លួនឯងហើយអីសាំម៉េះពីរអ្នកហ្នឹងកោមែននេះលេងសោច្រើនណាស់អូយអូយអឺខ្ញុំដឹងហើយណា50ដុល្លារទៀតណាទីណាថាខ្ញុំអត់ត្រូវការទេអុយអត់ចោលទៀតខ្ញុំកុំធ្វើចឹងអីអីអេកុំធ្វើតិចតិចបានអីនេះជាលើកទី1របស់ខ្ញុំនេះទីជានេះទីជាអុយលើចឹងហ៎ឈៀកហើយលើភ្លើងអើយកាប់ងាប់លើមកស្គាល់អូយអោយលោបអីអត់លោបទៀតកុំភ្លេចចុច Subscribe Channel YouTube របស់មិត្តហ្វូនដើម្បីទទួលបានវីដេអូកំប្លែងថ្មីៗ